काम करो, សូមជម្រាបសួរពុកម៉ែបងប្អូនជាទីមេត្រីថ្ងៃនេះខ្ញុំយកមុខម្ហូបថ្មីមកចែកជូនបងប្អូនបងប្អូនចាប់ណាបងប្អូនដាក់មួយទី